អឺមីនាងហើយ យាយ យាយសយមិនហើយយាយយាយសយយាយសយស្លាប់ប្រហែលថ្ងៃហើយក្មួយ តាំងយាយខ្ញុំស្លាប់5ថ្ងៃហើយយាយយាយខ្ញុំស្លាប់5ថ្ងៃហើយដឹងខ្លួនទេយាយ កាច់ចិត្តទៅមីនាងអើយ អឺតើខ្ញុំនៅទីណាហ្នឹងបថូខ្ញុំនៅកន្លែងណាអញ្ចាស់ក៏ប្លែកម្ល៉េះតើខ្ញុំនៅទីណាអញ្ចាស់តើក៏ប្លែកម្ល៉េះអូខអើខ្ញុំប្លែកណាស់តើទីកន្លែងណាអញ្ចាស់តើគឺខ្ញុំមកទីនេះបានអញ្ចឹងអឺខ្ញុំខ្លាចខ្លាំងណាស់តែចៅស្រីខ្ញុំនៅទីណាចៅចៅជួយយាយផងពួកនឹងថានៅកន្លែងណាទេចៅអើយ ហាលោកគឺជាអ្នកណាតើ ខ្ញុំជាយមរាជយាយយាយអើយ លោកគឺជាយមរាជពិតមែនទេ ចង់បានរបស់គេពេក តើខ្ញុំធ្វើអីខុស គេឯងទៅអស់កម្មមិនថងកណ្ដាលទេអញ្ចឹងយើងនឹងដោះលែងយាយអញឲ្យទៅវិញហើយយាយអញខំប្រឹងធ្វើបុណ្យកុំលួចរបស់អ្នកដទៃថាវាបាបយករបស់គេបើចឹងយាយអញអស់ទូនាទីហើយយាយអញទៅវិញចោះ អះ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 ចឹងខ្ញុំអរគុណយមរាជហើយខ្ញុំនឹងខំប្រឹងធ្វើបុណ្យខ្ញុំស្វាយខ្ញុំស្វាយ អើយាយមកយាយមកយាយអើចៅយាយចៅឯងដឹងខ្លួននេះ យាយមិនហើយយាយ យាយមិនអីទេតែយាយនៅទីណាលោកចៅ យាយនៅផ្ទះយើងហ្នឹងណាយាយដឹងខ្លួនហើយយាយយាយដឹងខ្លួនយាយយាយ អូអ្នកសយដឹងខ្លួនចៅមក យាយ មកមក យាយដឹង យាយ ខ្លួនហើយយាយ អូអ្នក ចៅយាយនៅកន្លែងណាចៅ នេះជាផ្ទះរបស់យើងណាយាយ មិនហើយយាយយាយឯងសម្លាប់7យ7ថ្ងៃហើយ យាយដឹងខ្លួនហើយខ្ញុំសប្បាយចិត្តណាស់យាយ ចៅគុំយំអី គ្នាឡើងភ័យហើយមីនាងឡើងភ័យហើយព្រោះអីយាយឯងសម្លាប់ឡើង7យ7ថ្ងៃហើយ ចៅយាយសັບច្រើនណាស់ចៅ ហើយយាយយល់សប្តិយ៉ាងមិនខ្លះទៅយាយ យាយសັບថាឃើញអឺយាយយាយសັບថាដើរលួចរបស់គេហើយថែមនឹងយកកោគេទៅលក់ទៀតហើយយាយយល់សັບទៅបេះផ្លែគេទៀតតែតែយាយអត់ទាន់បានបេះទេចៅ ហើយយាយយល់សប្តិយ៉ាងម៉េចទៀតយាយប្រាប់ចៅអស់មកណាយាយណា យាយយល់សັບថាយាយនឹងនៅកន្លែងយមរាជហើយយើងនឹងធ្វើអំពើបាបណាចៅណាវាមិនល្អទេ ចាស់យាយខ្ញុំដឹងហើយយាយហើយពេលនេះហើយយាយមានកម្លាំងអត់យាយ យាយបងធូរខ្លះហើយចៅទាំងអ្នកដែលយករបស់គេកុំយករបស់គេណាចៅ ចាខ្ញុំដឹងហើយ តើយាយឯងលេងអីហើយយាយសយ ខ្ញុំនៅថ្ងៃហេតា បានចឹងល្អហើយ ត្រូវចាំថាកុំយករបស់គេណាចៅ ចាយាយខ្ញុំដឹងហើយយាយពេលដែលបានយាយត្រឡប់មកវិញខ្ញុំពិតជាសប្បាយចិត្តខ្លាំងហើយយាយយាយណាយាយពិសាតិចទៅណាយាយ យាយឯងខំប្រឹងហូបអីទៅឲ្យមានកម្លាំងណែហើយចៅ យាយមានកម្លាំងខ្លះទេយាយ ឡើយតែចៅយាយធូរច្រើនខ្លះហើយ បើចឹងយាយឯងហូបបាយអត់ អត់ទេចា ទេតា បានហើយយាយយាយសាមរិតយាយទៅណាឈួតទឹកបានទៅថាចេះសូមអ្នកទាំងអស់គ្នាកុំយករបស់គេនាំឲ្យមានបាបកម្ម សូមអ្នកទាំងអស់គ្នាកុំយករបស់គេព្រមតែមានបាបកម្មទេ មែនហើយអ្នកទាំងអស់គ្នាគាត់និយាយត្រូវ ចឹងយើងទាំងអស់គ្នាកុំយករបស់គេវាមិនល្អទេយាយអី អឺ នេះទៅនិយាយតាមស្ដីឡើយ បងប្អូនទាំងអស់គ្នាខំប្រឹងធ្វើបុណ្យទាំងអស់គ្នា